សិក្សាអំពី border cell border cell គឺជាបន្ទាត់ជុំវិញ cell ដែលអាចជ្រើសរើសបាននៅ mode បន្ទាត់និងកម្រាស់បន្ទាត់និងពណ៌បន្ទាត់តោះអញ្ចឹងយើងមើលការប្រើប្រាស់ទី1គឺយើងមើលក្នុងតារាងយើងនឹងអត់តមានអីទេអញ្ចឹងយើង select មកឧទាហរណ៍ខ្ញុំចង់បានប៉ុណ្ណឹងអញ្ចឹង select cell ហ្នឹងសិនរួចយកពាក្យ home រួចយើងមើលនេះនៅក្នុង font group នេះคลิกលើមក mode border នឹងមកឧទាហរណ៍ខ្ញុំคลิกចិត្ត mode នេះអញ្ចឹងពេលហ្នឹងវាដាក់តែបន្ទាត់ក្រោមមួយទេអញ្ចឹងយើងមើល select ត្រឹមហ្នឹងតទៀតយើងคลิกលើ mode នេះវិញអញ្ចឹងវាដាក់តែខាងលើនេះមួយទៀតណាអញ្ចឹងបាននេះថាមិញយើងដាក់ក្រោមមកឡើយដាក់លើទៀតអញ្ចឹងវាលើពីរចេះឬក៏យើងចង់ដាក់មកចំតែម្ដងយើងមើល mode វានេះមានស្រាប់ហើយគឺនេះ all border អញ្ចឹងពេលហ្នឹងคลิกមកមកទាំងអស់ចេះតែម្ដងឬពេលយើងคลิกលើនឹងវិញយើងយកពាក្យថា no border អញ្ចឹងអត់មាន link ទេអញ្ចឹងអាកាឡាស្ដើងស្ដើងហ្នឹងគឺអត់មានទេអញ្ចឹងយើងចង់ដឹងមានឬមិនមានយើងចុចលើនេះ print preview នេះអញ្ចឹងមានថាអត់មានតែម្ដងបាទអញ្ចឹងយើងសាកបាទ vn ចូលមកមកអញ្ចឹងយើងមើល print preview នេះអេអត់តមានអីសោះមានតែ end date តែម្ដងអញ្ចឹងយើងចុច home មកវិញរួចយើង select លើនឹងតទៀតរួចយើងคลิกលើនឹងមកបាទអញ្ចឹងភាគច្រើននេះគឺ mode ស្រាប់ដែលយើងជ្រើសរើសយើងពេញចិត្ត mode ក្រាស់អញ្ចឹងយក mode ហ្នឹងមកចេញ mode ក្រាស់អញ្ចឹងឬក៏យើងមើលរបៀបទី2គឺយើងចូលបាទ select cell ហ្នឹង home font dialog ហ្នឹងរួចយក border tab រួចជ្រើសរើសបាទតោះអញ្ចឹងយើង select លើហ្នឹងមករួចនេះចុចលើបាទរួចចុចនេះ border រួចជ្រើសរើសយកតែម្ដងអញ្ចឹងមើលណាននេះគឺអត់ទាំងអស់តែម្ដងអញ្ចឹងយើងដាក់ box ចេះវាមកវិញទាំងអស់បន្តមកទៀតគឺយើងមើលតំបងគេផុតគឺ style នេះណាអញ្ចឹងយើងចង់បាន mode 2ជាន់យើងដាក់ក្រៅចង់បានបាទមួយជាន់យើងដាក់ក្នុង inside យើងមករួចចុច ok អញ្ចឹងចេញ mode ហ្នឹងមកតែម្ដងឬក៏យើង select លើហ្នឹងមកយើងអាចចូលតាម font ហ្នឹងទៀតនៅក្នុង border ហ្នឹងទៅដែរគឺយើងអាចបាទដាក់វាឧទាហរណ៍ថាខ្ញុំចង់បាន mode បាទនេះក្រាស់នេះនៅខាងក្រោមបាទហើយនឹងនៅខាងលើអញ្ចឹងអានេះ2ជាន់2ជាន់អានេះលើលើកដាលគឺដោះម៉ូតនេះចោលយកម៉ូតចុចចុចវិញអញ្ចឹងខ្ញុំយកម៉ូតចុចចុចចេះសិនរួចដាក់ប្លោះកដាលអញ្ចឹងវាចេញម៉ូតអញ្ចឹងរួចចុចអូខេមកអញ្ចឹងពេលនេះវាចេញម៉ូតចេះយើងហើយឬក៏យើងមើលក្នុងនឹងតទៀតយើងសិតតែអត់ពេញចិត្តទាំងអស់គឺយើងអាចនៅក្នុង border នេះយើងមើលពណ៌នេះឧទាហរណ៍ខ្ញុំរើសពណ៌ឲ្យមួយទៅពណ៌ក្រហមអញ្ចឹងបន្តខាងលើនេះសិតពណ៌ក្រហមទាំងអស់អញ្ចឹងឧទាហរណ៍ខ្ញុំคลิกយកម៉ូតកម្រាស់នេះគឺក្រហមបាទមកចុំយ៉ាងមកបន្តមកទៀតគឺយកពណ៌ខៀវម្ដងបាទរួចយកខាងក្នុងរួចចុចអូខេអញ្ចឹងពេលហ្នឹងវាចេញម៉ូតយ៉ាងមកតែម្ដងអញ្ចឹងយើងមើលតទៀតឧទាហរណ៍យើងត្រូវការបន្តបញ្ឆិតវិញអញ្ចឹងយើងคลิกលើម៉ូតហ្នឹងមករួចចុចលើបាទ font ហ្នឹងដដែលរបស់ border នេះរួចយើងដាក់នេះវិញបញ្ឆិតអញ្ចឹងណារួចចុចអូខេអញ្ចឹងពេលហ្នឹងចេញម៉ូតបញ្ឆិតហើយអញ្ចឹងក្នុងនេះគឺយើងคลิกលើហ្នឹងមកយើងអាចតម្រឹមវាខាងស្ដាំនេះចុះពេលហ្នឹងវាអសជាមិឆិតជាហើយឬក៏យើងអាចវាយមកឧទាហរណ៍ថា day បាទរួចហើយយើងចុច al enter រួចហើយយើងវាយ n អញ្ចឹងវាចេញ mode ចេះវិញអញ្ចឹងយើងមានតែលេខឲ្យស្មើគ្នាគឺយើងទី1យើងរោឆ្វេងចេះសិនតបមកទៀតយើងคลิกលើ2ដងរួចហើយដក click n ចេះអញ្ចឹងវាទៅវាពុះចេះតែម្ដង